that you're gonna see this beautiful country, beautiful people. You'll see the Khmer smiles. Cambodians always smiles at foreigners, you know. So the now smile, not yeah. Cambodian, right? So it's very unique. Okay. You know, when you go everywhere, you will see the smile. You know, but it's very important that you see real Cambodian lives. You know, like you said, you're gonna go to countryside. You know, it's good. You're gonna see all. You know. You were surprised how many luxurious cars in the city, and how many luxurious cars by the poor people. You know, with barely have any sneakers to wear on. That the luxurious vehicles and children pulling and working so hard without going to school. You will observe some beautiful restaurants, fancy places, beautiful temples, but also you can see the different. You will see it all from the top to the middle to the lowest levels that you can imagine, and that's why that something that us former refugees and who always ran away to seek for a place that provide me freedoms and opportunity to grow educationally and as well as see things, what is right, what is wrong. So it's hard for me to imagine that to see the children who need the time to study, to learn, and to become labor workers to find food and shelters for the family is tough. And the elderly slip around the road and nobody taken care of. So you will see by yourself to see, you know, and then you can, when you come back, we can have a nice presentation to publicly to let people know the word from the mayor and the delegation to come, not just to see Cambodia as a Cambodian by just the outlook, but go to see the deep level from the refugees camp to the prison life, to the rich life, and to the countryside and the cities also as well. So it's going to be interesting. You said you want to add a little bit more. I said add more, so fine. ចង់ជម្រាបបន្ថែមពីបេសកកម្មដែលយើងក្នុងនាមជាជនភៀសខ្លួនខ្មែរទៅចូលរួមក្នុងព្រឹត្តិការណ៍ហ្នឹងហើយនឹងពីគោលបំណងដែលយើងទៅនឹងចង់ធ្វើអ្វីខ្លះមុននឹងជម្រាបអំពីបេសកកម្មនិងគោលបំណងនេះខ្ញុំសូមបញ្ជាក់បន្ថែមថាការដែលយើងទៅចូលរួមជាក្រុមនេះតំណាងយើងមាននៅ state នានាក៏ចូលរួមនៅ level ហ្នឹងច្រើនជាងគេហើយមកពីស្រុកខ្មែរដែលជាអតីតបុគ្គលិកធ្វើការជាមួយអង្គការមនុស្សធម៌ទាំងអស់នៅជាដែរហ្នឹងដែលគេចូលរួមនេះគឺសូមបញ្ជាក់ថាមិនមែនជាចលនាឬក៏កម្លាំងនយោបាយឬកម្លាំងយោធាអីទៅធ្វើស្អីណាផ្សេងគ្មាននេះគឺថាជាបេសកកម្មផ្នែកមនុស្សធម៌សាសនានេះសូមបញ្ជាក់ជូនឲ្យបានជ្រាបច្បាស់សូមកាត់បនបាន just talk about some មិនបងមានប្រសាសន៍ពីរឿងមិនមែនបង្កើតចលនាមានប៉ុស្តិ៍ទូមួយបានចោទបងថាជានឹងនាំបងទៅតុលាការអន្តរជាតិទី1ទី2ទៀតគឺថាចោទបងទៅជាឃាតករឥឡូវបងទៅម្ដងទៀតបងលើកឡើងពីបញ្ហាថាមិនមែនជាចលនាមួយតើបងយល់ឃើញយ៉ាងម៉េចដែរតិចទៅបងមានប្រសាសន៍នេះគេថាបងទៅចោទបងថែមទៀតវិញខ្ញុំបានលើកដែរស្ថានីយទូទស្សន៍មួយដែលធ្វើអត្ថាធិប្បាយពីរឿងនេះមុនដំបូងខ្ញុំវាទូទួយទេបងភ្លេចឈ្មោះជាសង្គមសម្លេងសង្គមខ្មែរបាទមុនដំបូងខ្ញុំស្ដាប់តែគេប្រាប់ខ្ញុំមិនបានដែលមើលទេទូទស្សន៍ហ្នឹងប៉ុន្តែគេប្រាប់ទៅខ្ញុំក៏តាមមើលទៅគាត់និយាយពីរឿងតុលាការអក្រិតកម្មអន្តរជាតិណាខ្ញុំស្ដាប់យូរទៅគាត់បងជិះគាត់អ្នកនិយាយហ្នឹងអត់យល់ពីតុលាការអក្រិតកម្មអន្តរជាតិនេះជាស្អីផងមុនដំបូងខ្ញុំបំរុងឆ្លើយដែរប៉ុន្តែហើយនៅឃើញថាគាត់អ្នកនិយាយគាត់មិនដឹងតុលាការនឹងជាស្អីដូច្នេះខ្ញុំគិតឃើញថាប្រហែលជាឆ្លើយទៅក៏គ្មានប្រយោជន៍អញ្ចឹងទៅខ្ញុំក៏នៅស្ងៀមសិនដែរបណ្ដោះលើកទី2គាត់ថាខ្ញុំនេះណែ
ប្រធានជំរុំបាក់ដៃប្រឡាក់ឈាមដូច្នេះបាននិយាយថាគាត់មិនស្គាល់ខ្ញុំច្បាស់លាស់ផងមិនដឹងថាតើខ្ញុំធ្វើប្រធានជំរុំពីឆ្នាំណាហើយធ្វើអីខ្លះហើយក្នុងពេលដែលមានបងប្អូនជនភៀសខ្លួនយើងស្លាប់នៅជាដែនហ្នឹងដែលរត់ភៀសខ្លួនមកហ្នឹងមានស្លាប់មានគេធ្វើបាបហ្នឹងតើកាលនោះខ្ញុំកំពុងធ្វើអីហើយក្រោយពីរៀបចំជំរុំបានស្រួលហើយខ្ញុំធ្វើអីខ្លះហើយគាត់អត់ដឹងរឿងទាំងអស់ដូច្នេះហើយការដែលនិយាយទាំងប្រមាណហ្នឹងវាអ្នកនិយាយសង្គមខ្មែរគឺលោកហ៊ុនរងហ្មងណាបាទសុំនិយាយច្បាស់អត់យល់បាទលោកហ្នឹងខ្ញុំស្ដាប់ទៅគាត់និយាយពីរឿងធរអាអប់រំពីធរពុទ្ធស្អីទ្រឹស្ដីពុទ្ធអញ្ចឹងប៉ុន្តែថាបើស្ដាប់អត្ថន័យទៅដូចជាវាប្រឆាចអំពីធម៌របស់ព្រះសម្មាសម្ពុទ្ធបើនិយាយចំគឺថានិច្ចសិល5ហ្នឹងក្នុងហ្នឹងមានមុសាវាទមួយហ្នឹងគឺថាគាត់និយាយអត់ត្រូវទាំងអស់ដូច្នេះបើយកសិល5មកប្រៀបធៀបគឺថាគាត់បាបធ្ងន់ណាស់ដូច្នេះខ្ញុំមិនបាច់អីគឺថាឲ្យបងប្អូនពិចារណាទៅខ្លាចគេថាបងទៅពីរឿងតើអញ្ជើញទៅរៀបចំចលនាដែលបងមានប្រសាសន៍នេះខ្ញុំមិនខ្លាចទេព្រោះអ្វីដែលយើងធ្វើយើងអត់មានខ្លាចអ្នកណាគេថាទេអ្វីដែលយើងធ្វើត្រឹមត្រូវគឺថាជារឿងរបស់យើងដែលធ្វើគាត់ថាខ្ញុំប្រកាសណាខ្ញុំបញ្ជាក់ច្បាស់ចឹងគឺថាមិនមែនជាចលនាមិនមែនជាកម្លាំងបាយទៅធ្វើអីទេគឺថាជាក្រុមខ្មែរយើងដែលស្ម័គ្រចិត្តតាមការអញ្ជើញរបស់អង្គការសហប្រជាជាតិទៅបំពេញការងារផ្នែកមនុស្សធម៌សួរតើមនុស្សធម៌ធ្វើអីខ្លះគឺថាខាងក្រោមនេះជាបេសកកម្មហើយនឹងជាគោលបំណងតើត្រូវការបកស្រាយបកប្រែសិនឬក៏មិនសូមជឿwhat I asked him with his talk is he talked about the trip is all about humanitarians. There's no political involvement. It's purely humanitarians missions to go to thank the United Nations and others non-government organizations who helped and make I think possible for refugees, Cambodian refugees, to result in a first world country. Not just America, England, France, and those countries as well. So he want to clarify the issues because there are some people scapegoating him a certain issue. I just want to clarify so Cambodian public realize and understand that it's purely humanitarians, and we're going to learn more. Just like a fact-finding mission, also you learn about our culture. I'm going back to revisit what I gone through. Because I don't remember anything like that much. So I think good opportunity to learn more about the history behind and what the journal who one of the leaders, one of the camp. There are 12 to 13 refugee camp ran by different generals, and he wanted them. What he will show us for differences, and also we're going to do some memorial services also to those who fought for us to give us freedom. Just like we always have memorial service to our veterans as well. We never had that. So this is going to be the first time we're going to remember those who sacrificed their lives to give us freedom to come to the first world country. But the change in mission របស់យើង mission បេសកកម្មរបស់យើងគឺថាមានធំ3ទី1យើងទៅថ្លែងអំណរគុណអង្គការសហប្រជាជាតិដែលគេមកជួបជុំគ្នាហ្នឹងដែលគេបានជួយខ្មែរយើងកាលយើងភៀសខ្លួនមកនោះអាហ្នឹងទៅអរគុណគេសម្ដែងកតញ្ញូតាធម៌ចំពោះគេអាហ្នឹង First thank you United Nations for come to help us បាទទី2យើងទៅប្រពធ្វើពិធីបុណ្យបាំងសកលឧទ្ទិសដល់វិញ្ញាណក្ខន្ធជួនភៀសខ្លួនខ្មែរយើងដែលស្លាប់ក្នុងពេលដែលគាត់រត់ចេញពីប្រទេសហើយនឹងរស់នៅក្នុងជំរំនោះមានស្លាប់មានប្រត់ប្រាស់នេះច្រើនណាស់បងជិញsecondly we do the memorial services to those people who passed away during the wars but as well the refugees as well ទី3យើងទៅរៀបចំកសាងស្ទូបអនុស្សាវរីយ៍គឺថាពោជនីយដ្ឋានមួយដើម្បីរំលឹកវិញ្ញាណក្ខន្ធដល់អ្នកដែលស្លាប់ទាំងនោះទុកពួកអានឹងជាលក្ខណៈប្រពៃណីរបស់ខ្មែរលក្ខណៈពុទ្ធសាសនាខ្មែរយើងសម្ដែងកតញ្ញូតាធម៌ហើយនឹងឧទ្ទិសវិញ្ញាណក្ខន្ធដល់អ្នកដែលស្លាប់កសាងជាតែចេតិយឬក៏ពោជនីយដ្ឋាននៅជំរំហ្នឹងទី3 So we're going to have to build a memorial site and services to those what called to those to remember to those who sacrificed their lives for the cause that we come here ហើយចំពោះគោលបំណង objective របស់យើង goal របស់យើងហ្នឹងគឺថា
ទីមួយយើង យើងទៅប្រកាសអំពីនីវឲ្យបុគ្គលិកអង្គការសង្គមជាតិទាំងប្រហែល200នាក់គេមកជួបជុំគ្នាហ្នឹងថាប្រមូលគ្នាដើម្បីកសាងជាបូជនីយដ្ឋានមួយជា landmark memorial មួយនៅទីចាត់ការរបស់អង្គការសង្គមជាតិដែលគេបំពេញប្រតិបត្តិការជួយជនភៀសខ្លួនខ្មែរយើងនៅជាដែននោះគឺថាវាមាន office គេធំណាស់កាលនោះគេចាត់ចែងការងារនៅទីក្រុងអរញ្ញហ្នឹងដូច្នេះយើងចង់ស្នើឲ្យមានបង្កើតជាបូជនីយដ្ឋានដើម្បីសម្គាល់ពីបេសកកម្មដែលអង្គការសង្គមជាតិបានបំពេញដល់ជោគជ័យនឹងធ្វើនៅអរញ្ញក្នុងដីថៃយើងពីមៀវអញ្ចឹងហើយសូមឲ្យគេរួបរวมគ្នាកសាងជាស្ទូបអនុស្សាវរីយ៍សម្រាប់សម្គាល់ថានេះជាបេសកកម្មដែលអង្គការសង្គមជាតិបានបំពេញដល់ជោគជ័យដើម្បីជួយសង្គ្រោះជនជាតិខ្មែរយើងកុំឲ្យវាបាត់បង់អានឹងគឺថាទុកសម្គាល់ជាបូជនីយដ្ឋានសម្រាប់មនុស្សជំនាន់ក្រោយទៀតបានទៅដឹងឮ I'm not sure what he said. But what I do know is when, and I just wanted to follow up with what the general said and what you had mentioned, when given the opportunity to represent the city of Lowell and its Cambodian American inhabitants, given the opportunity to go and be invited to a United Nations ceremony, knowing how significant and how important it is to many, if not most, of the people in Lowell that came through the camps, I thought that that was a no-brainer. That was a decision. It was an easy decision for me to make, to go and honor those people that came through the camps by representing them there. And I think it's going to be a very moving ceremony, knowing you know how difficult many of the days may have been. So it was, as well as you know, canceling the last trip. It was important to go for the purpose of fact-finding, learning, humanitarian effort, and that's why I'm looking forward to going on this trip. So. Go ahead, okay. I want to make sure he let me go, that's why. Look cho ai công ban mình sa tha quạt trong một time từ bò đồng sinh aiពីអ្វីដែលគាត់និយាយគេថានៅពេលដែលអង្គការសហជាតិអញ្ជើញគេថាគាត់អត់មានគិត2ដងទៅ3ដងគឺថាគាត់លើកភ្លាមគាត់មានចិត្តនឹងចង់ចូលរួមព្រោះថានេះគឺជាអ្វីដែលបងប្អូនខ្មែរយើងភាគច្រើនបានឆ្លងកាត់ហើយគាត់ចង់រៀនសូត្របន្ថែមហើយនឹងដើម្បីមើលដឹងថាតើអបអរសាទរអរគុណអង្គការសហជាតិបានរៀបចំធ្វើការយ៉ាងល្មមញឹកធ្វើឲ្យបងប្អូនយើងមករស់នៅប្រទេសគេបានហើយក៏ថានឹងទៅគឺថាមិនមែនជាការសប្បាយគឺនៅពេលយើងធ្វើបុណ្យទានគឺពោពេញទៅដោយសេចក្តីក្តុកដួលរំជួលចិត្តព្រោះថាអ្នកដែលបានបាត់បង់ជីវិតក្តីអ្នកតស៊ូក្តីអ្នកធ្វើការក្តីសិតតែមានមនុស្សចេតនាដ៏ជាជ្រៅហើយបានពំនាំនៅអនុស្សាវរីយ៍ផ្សេងចូលជាមួយផងដែរហើយបន្តមកក៏នឹងបន្តធ្វើការទស្សនកិច្ចដើម្បីរៀនសូត្របន្ថែមផ្នែកhumanitarian ផ្នែកមនុស្សធម៌យូផ្លេចបាត់ហ្នឹងផ្នែកមនុស្សធម៌ដើម្បីរៀនសូត្របន្ថែមដើម្បីរៀបចំកម្មវិធីផ្សេងៗដើម្បីបន្តការជួយដល់ជោគជ័យដល់កិច្ចការមនុស្សធម៌តទៀតទៅថ្ងៃមុខបាទសូមអរគុណតែជំរាបនេះគោលបំណងទី1ដែលខ្ញុំបានជម្រាបរួចហើយនេះគោលបំណងទី2ធំយើងចង់ប្រមូលកម្លាំងជាពិសេសបងប្អូនជាអតីតជនភៀសខ្លួនខ្មែរយើងនឹងរួមនឹងអង្គការអន្តរជាតិនានាទៅជួយពង្រឹងការរស់នៅរបស់បងប្អូនជនភៀសខ្លួនខ្មែរយើងដែលនៅសល់សប្តាហ៍នៅសល់នៅជាដែនសប្តាហ៍រស់នៅជាដែននៅឡើយហើយកើតជាភូមិឃុំស្រុកនៅតាមទឹកដីជំរំដែលកាលយើងរស់នៅនឹងទៅជាភូមិឃុំមកហើយបងប្អូននឹងសប្តាហ៍នៅបន្តរស់នៅនោះបន្ថែមនឹងអ្នកដទៃទៀតមករួមរស់ជាមួយដែរដូច្នេះយើងឃើញថាសប្តាហ៍ជីវភាពបងប្អូនវេទនាខ្វះខាតសម្រាប់មកសប្តាហ៍ព្រលឹមឡើងជូនកូនជូនចៅទៅធ្វើខ្ញុំស៊ីជ្រួលឲ្យសៀមបាញ់សម្រាប់បោះជើងបាទបោចស្មៅដកដលងទៅកម្មករឲ្យគេចឹងជ្រុលស្រូវគេចឹងល្ងាចមកវិញទៅ
ជួនកាលបានលុយជួនកាលអត់លុយអញ្ចឹងគឺថាវេទនាណារស់នៅតំបន់ជ័យដែនហ្នឹងយើងចង់ប្រមូលគ្នាដើម្បីទៅជួយអភិវឌ្ឍកន្លែងហ្នឹងហើយពង្រឹងការរស់នៅរបស់បងប្អូនហ្នឹងឲ្យវាថ្លៃថ្នូរឡើងព្រោះសំថ្ងៃគឺថាចុងកាត់មាត់យ៉ងហាក់ដូចជាថាច្បាប់មិនដឹងច្បាប់ទម្លាប់មិនដឹងជាទម្លាប់គេមិនបានគិតគូរ